mê riêng môn dương kia nía a pro chung b pro bạp này a pro chung b cana pro bạp a pro chung b dương khứ viết tới chỉ phò bốc viết tới chỉ phò bốc này pro bạp a nâng pro bạp bแล้วเมเรียนนี่ยังศึกษาปีโปรบาบในอาประสอบเบว่าอาประสอบเบนุ่งตาเวียเตยจะประมาณไปที่ใบเตยจังครูเอาตีหออุติหอยังเมียนโกนคลีเมียนปอกเมาปีปอกเมาปีกูตางโดยเบมวยเบปีจังเมียนปัวซอปีก็ต่างโดยซอได้ต่างโดยซอดุบเวมวยดุบเวปีคือยังเป็นคลีสรบบุญเมาปีซอปีตายังจังประกาศจำนาวใบยังจังประกาศไอจีประกาศท่าbởiจึงจับคลีมารองมวยจับคลีมารองมวยโดยจับปีเลิกจังยิงโยมมาเลิกตีมวยมาเลือกตินปวกเมาเลือกติปีปลายปวกซอหรือปวกเมาจับคลีมารองมวยโดยจับปีเลิกโรโปรบาบได้จับบ้านคลีเมาเลือกตีมวยคลีเมาเลือกตีมวยคลีซอเลือกตีปีจังเกจองโรโปรบาบได้จับเลือกตีมวยจับบ้านปวกเมาเลือกตีปีจับบ้านปวกซอนี่เกจองโรโปรบาบจังเกสัวท่าโปรบาบนักสมาประมาณเบอร์เกจองโรจังดับใบโรโปรบาบจังยืงปกัดเจียยืงปกัดเจียตรึศึกษาปีการไหนสอบนังการไหนอาจเลยครูเงี้ยเจกิสันมัดทานเจกิสันมัดทานคลีได้จับบานเลือกตีมวยมันด่าโจวินนะกิสันมัดทานเจเลี้ยขันบักกี้ทานคลีได้จับบานเลือกตีมวยมันด่าโจวินเนี่ยเนี่ยไหนท่าไปจับบานปวกเมาเลือกตีมวยจังคลีในซอลไอซอลปวกซอปีปวกเมามวยจังคลีปวกเมาได้จับบานนั้นมันด่าโจวินเนี่ยนี่คือจังประเจียจังจังบอกเขียมตางซออาจับเลือกตีมวยบอกเขียมตางซออาจับเลือกตีมวยให้เขียมตางซอเบจับเลือกตีปีอาจับเลือกตีมวยเบจับเลือกตีปีเขียมตางจังดำใบเขียมจังบานใช่จังบานท้าอาประสอบเบนี่เขียมจังปากการูปหมดอาประสอบเบคือเลือกตีมวยจับบานไอเลือกตีมวยจับบานคลีปอกเมาจะให้เข้มอาด่าเนี่ยเลือกตีปีใส่เบเนี่ยเบจับเลือกตีปีเลือกตีบานปวกซอจังการนับอาประสอบเบยังเมื่ออาประสอบเบด่าซอบ่าเมื่อแต่บ่ยังด่าคลีเมาเลือกตีมวยคลีซอเลือกตีปีจังโปรบาบโดยเด็กนี้ได้กรอนด่ามวยเจียซอมวยเจียรูปด่ารูปเป็นเงยยุลจังส่วนด่าโปรบาบเนี่ยส่วนโปรบาบอาประสอบเบสมานังปนมานสมานังไอกามันยังเรียนแต่อาประจงเบคือเปอาคือโยโปรบาบโบกนี่ถ้าบอกเปประสอบนั่นคือแต่เธอไม่คือเธอประมาณที่ไอจังดำใบทาตาเวียเธอประมาณที่ไว้นู้ยังอาตอนกิดยังกระตาจังโรโปรบาบนี่เงี้ยนี่คือยังโรคการไหนไอการไหนยังเตอโรคการไหนการไหนตาเมียนประมาณเบียบของการจับคลียังของการจับคลีเขียมกระตันใจวิอาจับเลือกตีมวยบานเบมวยเนี่ยเบมวยจับเบมวยเดี๋ยวเฉยเลือกตีปีกับลูกจับพลอบเตี้ยอาบานเบปีอันนี้เชื่อมาไปได้เอาประมาณไปจับจุดการเขียมจับบานเบมวยเดี๋ยวใจหายเลือกตีปีกิมจับบานดุเบมวยจากนายไปหรือมวยก็กิมจับเบมวยเลือกตีปีบานดุเบปีวิจังหรือมวยกิมจับบานไอเบปีดอกมอกิมจับบานดุเบมวยจังวิธีđể dừng là cho là nhữngจับnó dừngคือแต่ยังซ้อมบาน
សំបានប្រមាណសំបាន1 2 3 4 5 6សំបាន10ពីបែបធ្វើបាន10ពីបែបសួរថាម៉េចក៏មិនយើងអត់មានចាប់បាន B1 ហើយម៉េចក៏មិនចាប់បាន B1 ទេដោយសារថាកាលណាចាប់បាន B1 ហើយយើងអត់ដាក់វិញទេកាលណាយើងអត់ដាក់វិញมันអាចចាប់បាន B1 ទៀតទេអញ្ចឹងបើគេថាឃ្លីដែលចាប់បានលើកទី1มันដាក់ចូលវិញអញ្ចឹងចាប់បាន B1 យើងអត់មានដាក់វិញទេអញ្ចឹង B1 มันអាចជួប B1 ទៀតទេ B1 มันអាចជួប B1 ទៀតទេវាអាចជួបអ្នកផ្សេងអញ្ចឹងដូចគ្នាដែរ B2 កាលណា B2 យកចេញហើយมันដាក់វិញអញ្ចឹង B2 มันអាចជួប B2 ទេឥឡូវខ្ញុំចាប់ប្រមាណគេអាចចាប់ W1 នេះអាចចាប់នេះមុនប៉ុន្តែវាមិនអាចជួប W1 ទេដោយសារថាគេមិនដាក់ចូលវិញអញ្ចឹងយើងពណ៌នារៀបរាប់ថាករណីអាចមានតែ12ករណីទេនេះហៅករណីអាចចុះសួរករណីស្របវិញករណីស្របគឺយើងចង់បានអីចង់បានឃ្លីពណ៌ខ្មៅលើកទី1ឃ្លីពណ៌សលើកទី2ណាអញ្ចឹង B1 វាអាចប៉ះហ្នឹង B1 ប៉ះនេះមកករណីឬក៏ B1 ប៉ះនេះពីរករណីឬក៏ B2 ពណ៌ខ្មៅនោះពណ៌ខ្មៅមុនអាចប៉ះនេះឬក៏ B2 មុនអាចប៉ះនេះអញ្ចឹងយើងរៀបទៅមានតែ4ករណីទេអញ្ចឹងបើយើងរៀបរាប់អញ្ចឹងយើងឃើញករណីស្របករណីអាចអញ្ចឹងប្រូបាបយើងរកឃើញហើយប្រូបាបណារកបាបមិនតាមនិយមន័យប្រូបាបគឺស្មើករណីស្របករណីស្របនេះករណីស្របនេះប្រូបាប A ប្រសព B A ហ្នឹងនេះពណ៌ខ្មៅ B នេះពណ៌សគេ C ឃ្លីក៏បាន C អសក៏បានវាថា A និង B A ប្រសព B A និង B ពណ៌ខ្មៅនិងពណ៌សពណ៌ខ្មៅលើកទី1ពណ៌សលើកទី2គេ C អញ្ចឹងន័យវាអញ្ចឹងស្មើករណីស្រប4ចែកករណីអាចអញ្ចឹងប្រូបាបស្មើប៉ុណ្ណឹងស្របប៉ុណ្ណឹងតាការដែលយើងរកនេះគឺតាមនិយមន័យប៉ុន្តែយើងអត់ចង់រកអញ្ចឹងយើងចង់មានគំនិតថាចង់បង្កើតជារូបមន្តតា A ប្រសព B នេះចេញរូបមន្តអីអាមុន A ប្រជុំ B គឺបូកឥឡូវ A ប្រសព B ចេញអីអញ្ចឹងយើងថាតាមផលគុណប្របាបគេថាណែ A ប្រសព B តាមផលគុណប្របាបមិនក៏ថាអញ្ចឹងឥឡូវយើងមើលបើយើងយកប្របាប A ប្របាប A ឥឡូវយើងមើលប្របាប A ប្របាប A គឺចាប់លើកទី1ចាប់បានពណ៌ខ្មៅអញ្ចឹងយើងមើលចាប់បានពណ៌ខ្មៅយ៉ាងម៉េចប្របាបដែលចាប់បានពណ៌ខ្មៅលើកទី1គឺថាឃ្លីយើងមានប្រហែលមាន4ករណីអាច4ករណីស្របពីខ្មៅមានប្រហែលមាន2អញ្ចឹងដាក់2លើក4អញ្ចឹងប្របាបនេះត្រឹមត្រូវហើយចុះឥឡូវមើលលើកទី1ចាប់បានឃ្លីពណ៌ខ្មៅអញ្ចឹងលើកទី2នេះគេហៅថា B លើកទី2ចាប់ឃ្លីពណ៌សឃ្លីពណ៌ខ្មៅចាប់មួយហើយបោះចោលហើយយកចេញហើយកណាយកចេញហើយយើងដឹងហើយកណាយកចេញនៅសល់អីនេះពណ៌ខ្មៅយកចេញហើយយកចេញហើយអញ្ចឹងឃ្លីដែលនៅសល់គឺសល់អីសល់ប៉ុន្មានសល់3ទេឃ្លីដែលសល់នេះឃ្លីដែលសល់នេះគឺនៅសល់3ទេណែ3ពណ៌សមានប៉ុន្មានពណ៌សមាន2អញ្ចឹងគេថាប្រូបាប B នេះចាប់ឃ្លីពណ៌សលើកទី2លើក3បើយើងគុណយកប្រូ PA គុណ PB យើងគុណទៅគឺម៉េចបើយើងគុណគ្នាទៅយើងឃើញយើងគុណគ្នាទៅឃើញចេះហើយលទ្ធផលឃើញមកគឺដូចដែរយើងរកតាមនិយមន័យអញ្ចឹងតាមនិយមន័យយើងពណ៌នាករណីអាចករណីស្របយើងឃើញប៉ុណ្ណឹងតែបើយើងតាមផលគុណវិញក៏បានដែរ PA ប៉ុណ្ណេះ PB ប៉ុណ្ណេះគុណជួបគ្នាក៏បានដែរបើយើងតាមផលគុណនេះវាងាយជាងកាលណាដោយសារថាយើងសម្គាល់ថាបើយើងរកតាមវិធីនេះក៏បានតាមវិធីនេះក៏បានអញ្ចឹងជាទូទៅគេថាម៉េចគេថាប្របាប A ប្រសព B A និង B ស្មើនឹង PA គុណ PB ណាវាខុសពី A ប្រជុំ B វាទៅជា PA បូក PB អានេះ A ប្រសព B វាទៅជា PA គុណ PB នេះជាអីនេះជារូបមន្តនេះជារូបមន្តរបស់អីនេះជារូបមន្តរបស់ប្របាបនៃប្រសពពាក្យថាប្រសពនឹងអាបានគេ
យើងប្រើរូបមិនហ្នឹងអាបាទខ្ញុំចង់រកប្របាបនៃការចាប់ឃ្លីពណ៌សលើកទី1លើកទី2ពណ៌សទៀតតែខ្ញុំចង់ចាប់ប្របាបអញ្ចឹងតើស្មើប្រមាណអញ្ចឹងយើងដឹងថាប្របាបពណ៌សលើកទី1លើកទី2ចាប់ប្រសទៀតឥឡូវពណ៌សលើកទី1យកបាត់ហើយអញ្ចឹងប្របាបវាគឺប៉ុន្មានប្របាបនេះយកគុណហើយប្របាបមកគុណគឺ4គុណនឹងអីគុណនឹង2គុណនឹង2ចែក4គុណនឹងលើកទី2ពេលអសយកចេញ1ហើយសចេញ1ទៅសល់អីសល់3នេះសល់3នេះពេលដែលសយកចេញបាត់1ទៅសល់អីសល់ឃ្លី3ក្នុងឃ្លី3នេះក្នុងចំណោមឃ្លី3មានពណ៌សប៉ុន្មានមានពណ៌សតែ1ទេមានពណ៌សតែ1ទេអញ្ចឹងប្របាបវាស្មើនឹងអីប្របាបដែលចាប់បានឃ្លីសលើកទី1ឃ្លីសលើកទី2ទៀតគឺយើងធ្វើលេខទៅគឺ2គឺ1លើអី1លើ6គឺ1លើ6ប្របាបនេះគឺ1លើ6អញ្ចឹងនេះជាការគណនាប្របាបប្រសពគឺយើងប្រើវិធីគុណយើងប្រើវិធីគុណអញ្ចឹងប្របាបប្រសពគឺកាលណា A ប្រសព B គឺ PA គុណ PB ប្រសពគឺប្រើវិធីគុណបើប្រជុំគឺយើងប្រើវិធីបូកនេះគឺជាប្របាបដែលរយអញ្ចឹងឥឡូវយើងមើលតទៀតនេះ PAA ខ្ញុំគណនាមិញនេះគឺយកអញ្ចឹងគឺ1លើ6នេះគឺការគណនាប្របាបដោយប្រើប្របាបប្រសពគឺយើងប្រើវិធីគុណឥឡូវយើងមើលមានលំហាត់មួយទៀតដែលវាអនុវត្តនៅពេលនៅតបាល់នេះរូបនេះគឺរូបទាត់បាល់ពិន័យនេះគេថាកីឡាករ A នេះគេមានលទ្ធភាពគេសង្ឃឹមដល់ 70% ក្នុងការបញ្ជូនទាត់ពេណាល់ទីចូលហើយ B នេះយើងអន់តិចថាគេមានតំណាលទ្ធភាពគេសមត្ថភាពគេទេពកោសល្យគេបានត្រឹមតែ 60% ទេក្នុងការទាត់បញ្ចូលទីអញ្ចឹងយើងមើលសមត្ថភាពពីរនេះខុសគ្នាឥឡូវយើងចង់អីខ្ញុំចង់សួរថាខ្ញុំចង់ភ្នាល់ថាណែចង់ឲ្យ A ហ្នឹងមិនមែនតែ A ចូលហើយ B ចូលទៀតតើ A ចូលផង B ចូលផងទៅខ្ញុំឈ្នះណែបើខ្ញុំចាក់ថា A ទាត់ចូលទេសង្ឃឹមតែ 70% ទេបើខ្ញុំចាក់ B ទាត់ចូលសង្ឃឹម 60 បើឥឡូវខ្ញុំចាក់ដល់2គូទៅចាក់ថា A ទាត់ចូលផង B ទាត់ចូលផង A ទាត់ចូលផង B ទាត់ចូលផងតើខ្ញុំសង្ឃឹមប្រមាណភាគរយឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតបើយើងថាយើងប្រកាន់ថាយក A ទាត់ចូលទេយើងសង្ឃឹម 70% ព្រោះ A ទាត់ចូលយើងឈ្នះមកអត់មានចាំបាច់ B ទេបើយើងថា B ទាត់ចូលឲ្យតែ B ទាត់ចូលយើងសង្ឃឹម 60% អត់ចាំបាច់ A ទេតែបើយើងប្រកាន់យក2ហ្មងយក2អ្នកទាត់ចូលព្រមគ្នា A ចូលផង B ចូលផងទៅយើងឈ្នះនេះពិបាកបន្តិចហើយនេះពិបាកបន្តិចពីព្រោះមិន A ចូលទៅឯងឈ្នះទៅ A ផង B ផងគេថា A និង B គេថា A ប្រសព B អញ្ចឹងប្របាបនេះពិបាកហើយតឹងអញ្ចឹងប្របាបនេះมันអាចធំជាង 70% ទៅតូចជាងมันអាចធំជាង 60% ទៅតូចជាងអញ្ចឹងប្របាបនោះស្មើនឹងផលគុណប្របាបនេះស្មើផលគុណ PA គុណ PB ស្មើប្រមាណស្មើនឹង70% គុណ 60% ស្មើនឹងចាគុណនេះគឺ 40% ប្របាបនេះបើយើងគុណអញ្ចឹងទៅវាឃើញ 40% យើងសង្ឃឹមថា 40% ទេចំពោះ A និង B ត្រូវតែចូលទាំងពីរនេះយើងសង្ឃឹមតែ 40% ទេអញ្ចឹងយើងឃើញប្របាប A ប្រសព B គឺផលគុណលើកមុនយើងឃើញថាA ប្រជុំ B គឺយើងបូកលើកនេះ A ប្រសព B គឺយើងគុណអញ្ចឹងប្របាបគុណនេះគឺយើងអត់ប្រកាន់មិនថា A និង B នៅក្នុងសំណុំតែមួយអីទេគឺថាឲ្យតែគុណគឺមិនចាប់បាច់ថាវានៅក្នុងសំណុំតែមួយយើងអាចគុណបានគឺប្របាបប្រសពគឺជាផលគុណនៃប្របាប A គុណនឹងប្របាប B